បងជូលីគេខ្ញុំចាប់ផ្ដើមតន់ហើយបងឬដងបាក់ខ្ញុំរួយឡើងតូចមិនពិបាកបត់ជើងនឹងមុនទេគេដោះខ្ញុំមិនឈឺចាប់ដូចមុនទេញ៉ាំអស់ជាពីកំប៉ុងសោះញ៉ាំបាយក៏បានបត់ជើងក៏រៀងរាល់ព្រឹកត្រជាក់ក្នុងពោះត្រជាក់ភ្នែកមិនក្តៅភ្នែកដូចមុនទេនិយាយរួមសារាយគូស៊ីហ្នឹងធ្វើស៊ីជំងឺខ្ញុំសាហាវណាស់ញុំណែនាំទាំងមិត្តទៀតពួកគាត់ឃើញស្រស់ស្រាយជាងមុនសាច់ឡើងភ្លឺថ្លាជាងមុនពួកគាត់ប្រើសារាយគូស៊ីតាមញុំទាំងអស់គ្នាអរគុណជូលីកាជូលីកាអរគុណសំណាប់ចិត្តអូហូអរគុណជូលីកាសំណាប់ចិត្តអរគុណណាស់អរគុណសំណាប់ចិត្តអរគុណអ្នក feedback ណាចាតោះឥឡូវអរគុណសំណាប់ចិត្តតោះអូក្មេងឌឺខ្ញុំកងខ្ចី2ខែលេបគូស៊ីឈាមក្នុងខ្លួនលៀងឈាមក្នុងខ្លួនបានល្អណាស់អរគុណក្មេងឌឺសំណាប់ចិត្តពេលខ្ញុំញ៉ាំថ្នាំសំណោះធម្មជាតិធ្វើឲ្យខ្ញុំបាត់ស្រវាំងភ្នែកហើយចាបងសុជាតិអរគុណបងសំឡាញ់ខ្ញុំលេបទៅជាកាពះវិញ្ញហើយគេលក់ស្រួលទៀតអរគុណសុភាពសុភាពសំណាប់ចិត្តអរគុណសុភាពមើលអតីតជនគាត់លេបគូស៊ីពិតប្រកបណាគាត់ឲ្យ feedback ធូនេះធូនោះជានេះជានោះដល់ពេលគាត់លេបរបស់គេគាត់តែមកជេរក្រុមហ៊ុនទៀតថាលេបទៅដូចលេបទឹកទន្លេអូនលៀងបងអើយខ្ញុំញ៉ាំសារាយគូស៊ីបាត់ធ្លាក់សោះ 60% ហើយបងឡើងគីឡូបាន2គីឡូទៀតអរគុណអូនលៀងសំណាប់ចាតអរគុណអូនលៀងខ្ញុំមានគីខ្ញុំញ៉ាំរួយហើយល្អមែនបាត់ចុកគីទៀតអរគុណអូនលៀងកំពុងចាំអរគុណមកសំឡាញ់អរគុណមកសំឡាញ់អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអរគុណចាយដែលធ្វើឲ្យខ្ញុំបាត់ស្វាងភ្នែកហើយអរគុណចាយអរគុណមកសុជាតិមកអរគុណខ្ញុំឯងបងសំឡាញ់អរគុណអ្នកបងជឿជាក់គូស៊ីបងណាអរគុណបងជឿជាក់គូស៊ីខ្ញុំញ៉ាំបាត់ធ្លាក់សចាអរគុណកូនលៀបអរគុណសំណាប់ចិត្តកូនលៀបអរគុណកូនលៀបប៉ាខ្ញុំកើតឬដងបាត់ដល់ថ្នាក់ចិញ្ចៀមដោយមនុស្សស្រីមកដល់អញ្ចឹងលៀបគូស៊ីអស់មួយកំប៉ុងបាក់ធូរជាងមុនច្រើនណាស់អរគុណតាតាសំណាប់ចិត្តថតមួយអរគុណតាតាក៏ថាប៉ាគាត់ឬកើតឬដងបាត់ធ្លាក់ឈាមដោយស្រីមកដល់អញ្ចឹងគាត់ញ៉ាំគូស៊ីឥឡូវបាត់បានច្រើនមែនទេអរគុណសំណាប់ចិត្តសៃណាខ្ញុំញ៉ាំអស់ដល់កំប៉ុងហើយបើមិនល្អមិនពេញទេអរគុណសៃណាអរគុណបងសំឡាញ់អូឃើញអត់សៃណាក៏ថាគាត់ញ៉ាំដល់កំប៉ុងបើមិនល្អក៏មិនពេញទេអរគុណសំណាប់ចិត្តឡើងឈាមមកបានបងឈាមសោះឈាមក្រហមជួយបានសំណាប់ចិត្តម៉ាក់ខ្ញុំប្រាសារាយគូស៊ីជាង2ឆ្នាំហើយល្អមែនគឹមសួនគឹមសួនអរគុណសំណាប់ចិត្តអរគុណប៉ាមីអរគុណប៉ាមីសំណាប់ចិត្តគឹមសួនគឹមសួនប្រប៉ៅខ្ញុំលេបបាន10ថ្ងៃឥឡូវក្រាន់កតុយខ្លាញ់ច្រើនអូអរគុណប្រប៉ៅអរគុណសំណាប់ចិត្តថតមួយប្រប៉ៅក៏ថាក៏លេបបាន10ថ្ងៃធូរកតុយខ្លាញ់បានខ្លះហើយអរគុណសំណាប់ចិត្តម៉ាឡៃខ្ញុំញ៉ាំសារ៉ាគូស៊ីនឹងរោគកាពះពវៀនបានក្រាន់ហើយអរគុណម៉ាឡៃអរគុណសំណាប់ចិត្តអរគុណម៉ាឡៃអរគុណអរគុណម៉ាឡៃសំណាប់ចិត្តចាគឹមសាម៉ាត់បងកៅរដូវបាត់ឥឡូវធូរបានច្រើនហើយញ៉ាំអស់កន្លះកំប៉ុងអរគុណមកសម័តអរគុណមកសម័តថាមួយទៀតអរគុណមកសម័តអរគុណបងចាជឿជាក់លើប្រផលបងសូមបីតែសាប៊ូដុសមុខខ្ញុំប្រើ3ដុំហើយអរគុណមកសហួតអរគុណមកសម័ត20ឯងប្រផលសម្រាប់ធម្មជាតិបងណាបងនិយាយម៉ែតបើមានអ្នកណាកៅរដូវបាត់ទិញទៅមិនខុសទេចាអរគុណតាតាអរគុណតាតាសំណប់ចិត្តអរគុណខ្ញុំទៅទិញប្រាំង4កំប៉ុងម៉ាក់សាអរគុណសំណាប់ចាតអរគុណអូជាពលក្នុងកលៀនអរដែលជួយបងប្រាប់ត្រង់ម៉ាក់ខ្ញុំថាល្អប្រាណអារីអរគុណអារីសំណាប់ចាតអូអតិជនចាស់សោះតលាក់លេសំណាប់ចាតអារីជាមកជួយបាន
អូអានពីដៃទៀតហើយខ្ញុំសូមប្រមូលសិនណាខ្ញុំកាលទៅដងបាត់បាត់ជើងមកចិញ្ចៀមហូបអស់ពីកំប៉ុងជិតជីហើយបងអរគុណសម្រាប់ចិត្តអសរថាចេះអានទេអរគុណសម្រាប់ចិត្តអរគុណអរគុណសូលីខ្ញុំលេបអស់ពីកំប៉ុងមកគ្នាសោះបងអរគុណសម្រាប់ចិត្តសូលីអរគុណសម្រាប់ចិត្តតើខ្ញុំញ៉ាំអស់ពីកំប៉ុងហើយគីសចិត្តរលីអស់ហើយលីឡាអូនអរគុណសម្រាប់ចិត្តលីឡាអូនថតមួយចាស់រងៃថតតែ feedback តែបានផុសទេ feedback ច្រើនណាស់តែបានផុសទេបើឯង feedback ច្រើនពេកសម្រាប់ចិត្តប្រពន្ធខ្ញុំដោះសាច់ច្មោះលេបឃូស៊ីឥឡូវបាត់ឈឺ 20% ហើយបងអរគុណប្រពៅអរគុណប្រពៅសម្រាប់ចិត្តអរគុណប្រពៅអូខេតោះបងបីស្លុយប្តីខ្ញុំញ៉ាំបានមួយអាទិត្យបានធូរពីរ៉េដោបាត់ 50% ហើយថតមួយបងអរគុណសម្រាប់ចិត្តអរគុណចាខ្ញុំលេបឆ្នាំបាត់សវាងព្រៃហាអរគុណចាម្ដងទៀតចាបងសងសុជាតិអរគុណបងសម្ដែងអរគុណបងចាអូខេតោះប្រម៉ូសិនសារាយសម្បត្តិគូស៊ីនៅសល់តែ4ថ្ងៃទៀតទេបងប្អូនណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែណានេះបងមើលប្រម៉ូសិនណាសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1 2កំប៉ុង76ដុល្លារថែម BB cream 1ណាហូបបាន2ខែទៅ3ខែឥឡូវបងមើល4កំប៉ុងណាសារាយសម្បត្តិគូស៊ី4កំប៉ុងមកសម្ដែងសៀតតែ30ដុល្លារប៉ុមមានឲ្យសៀលើហេសារាយសម្បត្តិគូស៊ី4កំប៉ុងណាសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ1ខែណាសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ1ខែថែម BB cream 1បងចាថែម BB cream 1ថែមហ្វុងកាកឡា1ថែមម៉ាស្ការ៉ាព្យាបាលជ្រួញ1ថែមហ្វុងសាប៊ូលីម្ដងណាសាប៊ូអូលីថែមម្ដងហ្វុងម៉ាស្ការ៉ាសម្រាប់ព្យាបាលជ្រួញ1ហ្វុងកាកឡា1 BB cream 1ណាថែម4មុខនេះបងណាថែម4មុខនេះថែម4មុខនេះចាថែម4មុខនេះគឺរសារតែ4ថ្ងៃទៀតទេណាប្រម៉ូសិនការថែមតែ4ថ្ងៃទៀតទេបងសម្ដែងណាប្រម៉ូសិនការថែមតែ4ថ្ងៃទៀតទេបងសម្ដែងណា4ថ្ងៃទៀតទេតោះ